សង្គមស្វាគមន៍ប្រិយមិត្តពុកម៉ែបងប្អូនជាទីមេត្រីកដៅកដៅបរោះដែលចូលទៅលួចដកទំពាំងចេញមុខរៀបរាប់ពីរឿងរ៉ាវកើតឡើងទាំងស្រុងមហាជនអ្នកប្រាស្រះបណ្ដាញសង្គមនៅថ្ងៃទី8ខែមិថុនាឆ្នាំ2023កន្លងទៅនេះបាននាំគ្នាផ្ទុះការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីបានឃើញស្រ្តីម្នាក់បានបង្ហោះវីដេអូចាប់បានបុរសកំសត់ម្នាក់លួចកស់ទំពាំងយកទៅស្លរ ដើម្បីក្រពះបង្កើតបានជាការវិនិច្ឆ័យពេញបណ្ដាញសង្គមវីដេអូដែលកំពុងត្រូវបានគេចែករំលែកប្រងព្រាតពេញបណ្ដាញសង្គមនោះត្រូវបានបង្ហោះដោយម្ចាស់តម្ពែងមួយដែលមានកិណេន័យឈ្មោះចំការបំពេញរីចលក្ខិណាបានបង្ហោះនៅថ្ងៃទី8 ខែមិថុនាឆ្នាំ2023បង្ហាញពីសកម្មភាពបរោះអ្នកលួចទំពាំងឲ្យធ្វើសកម្មភាពត្រាបេដែលខ្លួនលួចទំពាំងបង្កើតបានជាការវិកញែកពេញមណ្ដាយសង្គមក្រោយឃើញករណីនេះក៏មានមហាជនមួយផ្ដុសការវិកញែកពីបរោះដែលលួចទំពាំងដើម្បីតែក្រពះនោះប៉ុន្តែនៅថ្ងៃទី9ខែមិថុនាឆ្នាំ2023នេះកញ្ញានីហ្វេសប៊ុករបស់ព្រះសង្ឃមួយអង្គព្រានាមណាក់សុផាណាក៏បានបង្ហោះវីដេអូដែលប្រ អង្គបានជួបនឹងសាកសួរនាំពីបារោះលួចនំពែងនោះពាក់ព័ន្ធដើមហេតុមុនផ្ទុះលបិពេញបណ្ដាញសង្គមស្របពេលដែលព្រះសង្ឃបាននាំយកនៅអង្គនឹងថាវិការមួយចំនួនប្រកុលជូនដល់បារោះនោះនឹងក្រុមគ្រួសារយ៉ាងណាមិញយោងតាមវីដេអូដែលបានបង្ហោះនោះបានឲ្យដឹងថាមុនដំបូង លោកបានចូលទៅដកផ្សិតប៉ុន្តែมันមានផ្សិតហើយក៏ឃើញតំពាំងនោះក៏បានកាច់ចំនួន4យកមកធ្វើឲ្យគ្រូសាស្ត្រសលហោពេលកំពុងចាត់តំពាំងស្រាប់តែម្ចាស់តំពាំងមកដល់ក៏នាំទៅប៉ោះពូលីសមិនតែប៉ុណ្ណោះម្ចាស់ចំការក៏ដូចជាម្ចាស់តំពាំងក៏បានឲ្យលោកធ្វើត្រាពេលលួចតំពាំងដោយនាំលោកទៅចំការនោះវិញមិនតែប៉ុណ្ណោះយោងតាមបងប្អូនរបស់បុរោះនោះបានឲ្យដឹងទៀតថាក្នុងថ្ងៃកើតហេតុទាំងបុរោះនោះនឹងក្រុមគ្រូសាស្ត្រ ក៏បានសុំទោសម្ចាស់ចំការដែរប៉ុន្តែម្ចាស់ចំការມັນព្រមទទួលហើយបានប្រាប់ថាបើមិនព្រមធ្វើត្រាប់ទេនឹងនាំទៅប៉ូលីសជាស្ដែងយោងតាមវីដេអូបានឲ្យដឹងថាបុរសដែលបានចូលលួចទំពាំងនោះមានឈ្មោះសឿតមានអាយុ34ឆ្នាំມັນធ្លាប់មានគ្រួសារទេហើយសពថ្ងៃរកនៅជុំគ្នាជាមួយនឹងគ្រួសារមានបងប្អូនប៉ុន្តែដោយសារជីវភាពខ្វះខាតទើបលួចជីកទំពាំងចំនួន4នោះមកស្លោ